ផែនដីវិលជុំលោកស្រីត្រីដាណាសំរាញ់ចាប់ដៃគ្នាជាមួយលោកសេងមង្គលសាជាថ្មីដើម្បីបំពេញចិត្តแฟนៗមហាជនអ្នកតាមដានប្រកាសជាជ្រាបច្បាស់ហើយពីរឿងរ៉ាវរបស់លោកស្រីត្រីដាណានិងលោកសេងមង្គលដែលអ្នកទាំងពីរគឺជាដៃគូដ៏ស័ក្តិសមនិងត្រូវបានแฟนៗគូតគងចង់ឲ្យខ្លាចជាគូស្នេហ៍ពិតប្រាកដក្រៅពីអ្នកទាំងពីរសម្ដែងស្វីតស្វីតក្នុង MV ចម្រៀងនិងថតរឿងភ័ក្រតាមចាប់ស្នេហ៍ជាមួយគ្នាដែលលោកសេងមង្គលជាទូឯកប្រុសជាមួយនឹងលោកស្រីត្រីដាណាជាទូឯកស្រីដែលក្នុងរឿងភ័ក្រនេះមានឈុតឆាកស្នេហាជាច្រើនលាយបញ្ចូលគ្នាយ៉ាងរ៉ូមែនទិកពិតជាទទួលបានការគាំទ្រយ៉ាងច្រើននេះពេលនោះក្រោយមកទៀតលោកស្រីត្រីដាណាក៏បានបង្ហាញមុខគូស្នេហ៍របស់ខ្លួនពិតប្រាកដធ្វើឲ្យអ្នកគ្រប់គ្នាមានការភ្ញាក់ផ្អើលជាខ្លាំងនិងខកបំណងព្រោះបរិសុទ្ធរូបនោះមិនមែនជាលោកសេងមង្គលនោះទេដែលខុសពីការចង់បានរបស់អ្នកគាំទ្រក្រោយមកលោកស្រីត្រីដាណាក៏សម្រេចចិត្តចូលរោងការជាមួយនឹងគូស្នេហ៍របស់ខ្លួនដែលគេស្គាល់ថាគឺជាលោករស់រីតសាលចំណែកលោកសេងមង្គលក៏នៅតែបន្តការងារជា BA ឲ្យក្រុមហ៊ុនរបស់លោកស្រីត្រីដាណាដដែលព្រោះមិនតន់ចាប់កងត្រាប៉ុន្តែចាប់តាំងពីលោកស្រីត្រីដាណាមានស្វាមីរួចមកគេមិនដែលឃើញលោកស្រីនិងលោកសេងមង្គលបង្ហាញភាពស្និទ្ធស្នាលជាមួយគ្នាដូចពេលមុនទៀតឡើយដោយលោកស្រីត្រីដាណាក៏ធ្លាប់បានបញ្ជាក់ដែរថាដោយសារតែលោកស្រីរៀបការហើយមិនចង់ថតស្និទ្ធស្នាលជាមួយប្រុសផ្សេងទៀតដូចនៅ single នោះទេព្រោះគោរពសិទ្ធិប្តីស្រាប់តែនៅមុននេះមហាជនផ្ទុះការភ្ញាក់ផ្អើលជាថ្មីម្ដងទៀតក្រោយលោកស្រីត្រីដាណានិងលោកសេងមង្គលងាក់មកចាប់ដៃគ្នាសារជាថ្មីម្ដងទៀតដោយក្នុងការ live របស់លោកស្រីត្រីដាណាកាលពីម្សិលមិញបានបង្ហាញមុខ BA ថ្មីរបស់ខ្លួននោះគឺជាលោកសេងមង្គលដោយបានប្រាប់ទៅអ្នកទស្សនាក្នុងការ live របស់លោកស្រីថាមូលហេតុដែលលោកស្រីសម្រេចយកលោកសេងមង្គលជា BA ព្រោះដោយសារតែលោកស្រីនិងលោកសេងមង្គលធ្លាប់ជាដៃគូចាស់ហើយលោកសេងមង្គលក៏នៅមិនទាន់ផុតកងត្រាជាមួយក្រុមហ៊ុនរបស់លោកស្រីនៅឡើយហើយបើសិនជាបងប្អូនចង់ឲ្យលោកស្រីនិងលោកសេងមង្គលសម្ដែងរឿងជាមួយគ្នាឬថត MV និងថតរូបបែបស្វីតស្វីតជាមួយគ្នាអាចចូលខមមិនគាំទ្រក្នុងការ live របស់លោកស្រីបានលោកស្រីបំពេញតាមការចង់បានរបស់แฟนគ្រប់គ្នាជុំវិញនឹងការ live របស់លោកស្រីត្រីដាណាជាមួយនឹងកំឡោះសង្ហាសេងមង្គលនេះផងដែរក៏ទទួលបានការគាំទ្រដោយអ្នកខ្លះបានចូលទៅខមមិនថាកាលបងមង្គលធ្វើជា BA ចុះតាមភូមិលក់ដាច់ណាស់ NNP ដឹងតែផ្ទុះហើយពេលនេះហើយក៏មានមតិខ្លះក៏បានរិះគន់ទៅលើលោកស្រីផងដែរដោយអ្នកខ្លះគិតថាលោកស្រីត្រីដាណាមានស្វាមីហើយមិនគួរទៅបង្ហាញភាពស្និទ្ធស្នាលជាមួយបុរសផ្សេងទៀតទេគូយល់អារម្មណ៍ស្វាមីផងស្រាប់តែនៅមុននេះបន្តិចលោកស្រីត្រីដាណាក៏បានបង្ហោះសារមួយហាក់ចង់ឆ្លើយតបទៅកាន់អ្នករិះគន់របស់ខ្លួននៅរឿងនេះដែរថាយើងគ្រប់គ្នារស់នៅរាល់ថ្ងៃដើម្បីបំពេញភ្នែកអ្នកដទៃឬដើម្បីក្តីសុខខ្លួនឯងតាមពិតងាយស្រួលទេជីវិតយើងមិនមែនដើម្បីបំពេញភ្នែកអ្នកដទៃទេក៏មិនមែនដើម្បីបំពេញតាមចិត្តខ្លួនឯងចង់បានគ្រប់ពេលដែរគឺរស់នៅក្នុងពិភពពិតរស់នៅខ្លួនឯងជាខ្លួនឯងមិនមែនជាការសម្ដែងតាំងពីដើមមកខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្តគិតត្រង់ធ្វើត្រង់ហើយធ្វើរឿងដែលត្រឹមត្រូវមិនចេះប៉ះពាល់អ្នកដទៃក៏មិនធ្វើឲ្យអ្នកណាឈឺចាប់បើគេអាចសើចសប្បាយឬមានក្តីសុខដោយសារអ្វីដែលខ្ញុំធ្វើគឺជាភាពរីករាយធំបំផុតរបស់ខ្ញុំពេលវេលាមិនមានច្រើនទេកុំគិតអ្វីមិនល្អច្រើនពេកមានគំនិតថាជុំវិញខ្លួនសត្វតែពណ៌ខ្មៅស្រឡាញ់អ្វីធ្វើនឹងទៅតាមបេះដូងកុំដាក់សម្ពាធខ្លួនឯងខ្លាំងពេកកុំឲ្យតែប៉ះពាល់អ្នកដទៃមួយទៀតគិតប្រយោជន៍អាជីវកម្មជាធំចែកដាច់រឿងផ្ទាល់ខ្លួននិងរឿងរកស៊ីកុំឲ្យប៉ះពាល់ពាក់ព័ន្ធគ្នាហើយរឿងមុំជានិច្ចហ៊ានឆ្លងកាត់គ្រប់បញ្ហាចំណុចអស់នេះបើយើងធ្វើបានយើងនឹងរីកចម្រើនមានតែរឿងល្អៗជានិច្ច